សួស្តីអ្នកប្រើប្រាស់គេហទំព័រ bongthom.com ទាំងអស់ Research Center for Development មានអ្នកបណ្ដុះបណ្ដាលស្តីពីបច្ចេកទេសសម្ភារប្រម៉ូទិន្នន័យសិក្សាស្រាវជ្រាវគោលបំណងនៃវគ្គបណ្ដុះបណ្ដាលនេះគឺដើម្បីផ្ដល់ឲ្យអ្នកនៅជំនាញជាក់លាក់អំពីបច្ចេកទេសសម្ភារប្រកបដោយវិជ្ជាជីវៈដើម្បីក្លាយជាអ្នកស្រាវជ្រាវអាជីពដែលមានជំនាញក្នុងការសម្ភារប្រម៉ូទិន្នន័យព័ត៌មានលម្អិតសូមចូលទៅកាន់គេហទំព័រ bongthom.com ប្រសិនបើលោកអ្នកមានចំណាប់អារម្មណ៍សូមប្រញាប់រងរងចុះឈ្មោះឡើងព្រោះកន្លែងមានកំណត់សូមអរគុណ